ឈ្មោះឈ្មោះម៉េចថៃនេះថៃនេះតូចដល់ថៃមិញឃើញទៀតនេះកដាដែរមែននេះក៏មិនឃើញវាកាក់កាក់ចេះឲ្យលឹបផ្លឹបទីហ្នឹងទៅណាមិនកាន់មិនកាន់អូត្រីជាប់ផ្លែច្រើនណាមកចំបីផ្លែតបចោលមួយអីមកចាប់ត្រីមកអើយអាយរកផ្លែតបឲ្យណាទៀតចាប់ទៅទីឡើងមកហើយបានគប់នេះហ្នឹងអីផ្លែប៉ុណ្ណានេះហ្នឹងយកមកដល់មកធ្វើទៅអត់ទេអូតាមចាប់ដល់វិញណាត្រីយកបានអត់ពត់យកណាបានហ្នឹងតែជួយតាមកត់ណាមកយើងចាប់ទុយមកពុបមកយើងទៅយើងទៅយើងទៅមើលទៅណាវិញណាប្រហែលយ៉ាងខ្ញុំទុកចិត្តផ្លែទៅចាប់បានចាប់យកពុបមកអូចោលផ្លែមួយហីកុំលេងទៀតមកមកស្អាតតែមកកាន់ឡងមិនចាប់មកវានៅផ្អាមនេះវាអត់ទៅវិញហ៎ត្រង់អស់ចោលសប៊ូមិនមើលទូរស័ព្ទមួយចង់ខាងនេះសង្ស័យមើលខ្លួនអត់ខ្លាចចោលលើចោលលើអត់ទុកចិត្តទេណាអត់តាន់ខ្លួនពូយពីមកដល់ខ្ញុំទុកចិត្តទៀតយកតែឆ្ងាយពីដៃនោះចោលគេຕົងຫມັ້ນປູນະນະ4គីឡូជាង